ឡាវជាប្រទេសទី3នៅអាស៊ានជួយធ្វើជាម្ចាស់ផ្ទះឲ្យកូរ៉េខាងជើងក្នុងការប្រកួតពានរង្វាន់ World Cup បន្ទាប់ពីកម្ពុជានិងថៃកម្ពុជាជាប្រទេសទី1រីឯថៃជាប្រទេសទី2ដែលធ្លាប់ជួយធ្វើជាម្ចាស់ផ្ទះឲ្យក្រុមបាល់ទាត់ជម្រើសជាតិកូរ៉េខាងជើងប្រកួតក្នុងពានរង្វាន់បាល់ទាត់ពិភពលោកខណៈចុងក្រោយនេះគឺប្រទេសឡាវនឹងត្រៀមធ្វើជាម្ចាស់ផ្ទះឲ្យកូរ៉េខាងជើងក្នុងការប្រកួតពានរង្វាន់បាល់ទាត់ពិភពលោកឆ្នាំ2026ខាងមុខដើម្បីទទួលបានដំណឹងថ្មីៗពីសារព័ត៌មានត្រយ៉ងសូមស្វែងរកត្រយ៉ងញូនៅលើ Telegram និងចុចជួនជាការស្រេចក្រុមបាល់ទាត់ជម្រើសជាតិកូរ៉េខាងជើងនឹងប្រើប្រាស់កីឡដ្ឋានរបស់ប្រទេសឡាវដើម្បីធ្វើជាទឹកដីប្រកួតទួលនឹងក្រុមបាល់ទាត់ជម្រើសជាតិសេរីក្នុងការប្រកួតពានរង្វាន់បាល់ទាត់ពិភពលោក FIFA World Cup ឆ្នាំ2026វគ្គសន្សំពិន្ទុ Pool B ខណៈឡាវជាប្រទេសទី3ហើយនៅក្នុងតំបន់អាស៊ានដែលជួយឲ្យកូរ៉េខាងជើងធ្វើជាម្ចាស់ផ្ទះលើទឹកដីរបស់ខ្លួនបន្ទាប់ពីកម្ពុជានិងប្រទេសថៃសហព័ន្ធបាល់ទាត់អន្តរជាតិដែលកាត់ថា FIFAគឺមិនអនុញ្ញាតឲ្យការប្រកួតរវាងក្រុមទាំងពីរធ្វើឡើងនៅក្នុងទីក្រុងព្យុងយ៉ាងប្រទេសកូរ៉េខាងជើងឡើយដោយព្រួយបារម្ភពីកត្តាសុវត្ថិភាពដូចនេះសម្រេចថានឹងយកកលក្ខណ្ឌរបស់ប្រទេសឡាវរៀបចំការប្រកួតជំនួសវិញសូមជម្រាបថាប្រទេសកម្ពុជាធ្លាប់ជួយធ្វើជាម្ចាស់ផ្ទះឲ្យក្រុមបាល់ទាត់ជម្រើសជាតិកូរ៉េខាងជើងប្រកួតក្នុងពានរង្វាន់បាល់ទាត់ពិភពលោក FIFA World Cup ឆ្នាំ1965ដោយគ្រានោះក្រុមបាល់ទាត់ជម្រើសជាតិកូរ៉េខាងជើងបានយកឈ្នះអូស្ត្រាលីនៅជើងទី1ដោយលទ្ធផល 6-1 កាលពីថ្ងៃទី21ខែវិច្ឆិកាឆ្នាំ1965ដែលប្រទេសទី2ដែលធ្លាប់ជួយធ្វើជាម្ចាស់ផ្ទះឲ្យក្រុមបាល់ទាត់ជម្រើសជាតិកូរ៉េខាងជើងនោះគឺប្រទេសថៃខណៈគ្រានោះក្រុមបាល់ទាត់ជម្រើសជាតិកូរ៉េខាងជើងបានប្រកួតយកឈ្នះលើក្រុមបាល់ទាត់ជម្រើសជាតិម៉ាឡេស៊ីដោយលទ្ធផល 4-1 ក្នុងការប្រកួតពានរង្វាន់ Asian Cup កាលពីថ្ងៃទី10ខែវិច្ឆិកាឆ្នាំ2017កន្លងទៅនៅក្នុងខេត្តបូរីរុមប្រទេសថៃសម្រាប់ការប្រកួតពានរង្វាន់បាល់ទាត់ពិភពលោក FIFA World Cup ឆ្នាំ2026វគ្គជម្រើសជុំទី2ក្រុមបាល់ទាត់ជម្រើសជាតិកូរ៉េខាងជើងគឺស្ថិតនៅក្នុង Pool B ជាមួយនឹងក្រុមខ្លាំងជប៉ុនសេរីនិងក្រុមបាល់ទាត់ជម្រើសជាតិវៀតណាមដូចនេះក្រុមបាល់ទាត់ជម្រើសជាតិកូរ៉េខាងជើងនឹងត្រៀមប៉ះជាមួយនឹងក្រុមបាល់ទាត់ជម្រើសជាតិសេរីក្នុងការប្រកួតពានរង្វាន់បាល់ទាត់ពិភពលោកវគ្គជម្រើសជុំទី2នៅប្រទេសឡាវខាងមុខសូមអរគុណចំពោះការគាំទ្រ Top News